ខ្ញុំទៅបើបៃដែលខ្លួនឯងស្រឡាញ់ទោះបីជាពេលហ្នឹងបើក live stream PUBG មកដល់ជុំការមានដប់យូរក្នុងហ្នឹងមានអាខមិននោះទៀតទោះបីខ្ញុំទៅតែ Minecraft